Hi guys ខ្ញុំនៅកលីអ្នកគ្នាមកវីដេអូខ្ញុំដងទៀតហើយថ្ងៃនេះយើងមកសម្រាប់រឿងសាលារៀនអន្តរវគ្គទី4ដែលវគ្គនេះមានចំណងជើងថា Welcome to Class B។ ក្រៅពីមីកានអោបហត្ថរូបឆ្អែតឆ្អន់ហើយក៏លោកគ្រូបានជូនមីកានមកកាន់ថ្នាក់ដែលនេះគឺជាថ្នាក់ B ដែលមីកានត្រូវរៀនជាមួយនឹងហត្ថរូបដែលមិត្តភ័ក្តិរបស់ហត្ថរូបម្នាក់ហ្នឹងគឺបានសួស្តីទៅកាន់មីកានហើយក៏បានប្រាប់រឿងខ្លះៗទៅមីកានហើយក៏ចង់រាប់អានមីកានផងដែរហើយនាងក៏បាននិយាយថានាងឈ្មោះម៉ាគីហើយមីកានក៏បានដើរចូលទៅក្នុងថ្នាក់រៀនតែបាច់មើលសភាពថ្នាក់រៀនគេទេគឺអញញ៉ៃហ្មងគឺសោះធ្វើអីតាមតែក្បាលវ៉ាចាត់ចង់តែម្ដងឥឡូវខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាទីសាលារៀនអាលីហ្នឹងគឺជាសាលារៀនដែលបរៀនវេទមន្តដែលមាន power អញ្ចឹងទៅសិស្សៗទាំងអស់ហ្នឹងគឺសុទ្ធតែមាន power រៀងៗខ្លួនមីកានគ្រាន់តែកែងថ្នាក់ហ្នឹងមានសភាពអញញ៉ៃហើយគឺនឹងភ័យខ្លាំងមែនតើនាងអត់ដឹងថានាងនៅសាលារៀនហ្នឹងបានយូរប៉ុណ្ណាម៉ាគីក៏បានប្រាប់ទៅមីកានថាចេះ ថ្នាក់នឹងមើលទៅវាដូចជាញ៉ៃញ៉ៃតិចហើយប៉ុន្តែបើឯងមានចម្ងល់អីឯងអាចសួរខ្ញុំបានណា ហើយមីកានក៏បានឆ្លើយទៅម៉ាគីថា okay សិស្សប្រុសម្នាក់បាននិយាយទៅកាន់មីកានថាហេថ្នាក់រ៉េប តើនាងគឺជាអ្នកគេ នាងជាអ្នកគេតាមតែខ្ញុំបានលើកមកនាងគឺជាក្មេងស្រីដែលមកថ្មីដែលលោកគ្រូជាអ្នកនាំមក អឺតើវាដឹងមកពីណាវាគឺជា power ស្ដាប់មិនធម្មតានិងអស្ចារ្យដែលមាននៅក្នុងសាលារៀនអាលី អ្នកគ្នាខ្ញុំបញ្យល់ពីតិច power ហ្នឹងប្រៀបដូចជាធម៌ពលឬក៏សមត្ថភាពដែលយើងមានដោយខ្លួនឯងណា មីខានយើងមានរឿងមួយចង់ប្រាប់តែឯងគឺយើងជាមនុស្សចម្លែកនៅទីនេះតែអត់អីទេមែនហើយយើងក៏ចង់បានរង្វាន់សិស្សល្អបំផុតនៅក្នុងឆ្នាំនេះដែរអីគេនៅឆ្នាំនេះរង្វាន់សិស្សល្អបំផុតខ្ញុំមិនចង់ពាក់ព័ន្ធមួយឯងទេអឺប៉ុន្តែបញ្ហារបស់ឯងតែយល់អត់ហាទៅរូសាលារៀននេះមិនដូចសាលារៀនធម្មតាហើយឯងនឹងត្រូវជួបពីរឿងជាច្រើននៅក្នុងសាលានេះប៉ុន្តែសូមឯងសំណាងល្អ ហត្ថរូបគឺនាងអត់បាននិយាយច្រើនទេនាងគ្រាន់តែនិយាយតែប៉ុណ្្នឹងហើយនាងក៏បានដើរទៅកន្លែងអង្គុយរបស់នាងវិញទៅលោកគ្រូក៏បានណែនាំមីកានហ្នឹងទៅប្រាប់សិស្សទាំងអស់គ្នាឲ្យស្វាគមន៍មីកានហើយនឹងរាប់អានមីកានជាមិត្តផងដែរហើយមីកានក៏បានប្រាប់ដែរថានាងមានឈ្មោះថាមីកានសក្រាប៉ុន្តែមានគេនិយាយថាស្អីគេគឺជាមិត្តអ្នកគិតថាអ្នកជាអ្នកគេនឹងស្ដាប់លោកគ្រូហ្នឹងមីកានបាននិយាយថា ស្អីគេនឹងថ្នាក់នឹងពោពេញទៅដោយការរើសអើងម៉េច មីកាណាសុំទៅអង្គុយនៅខាងជួរក្រោយហើយខ្ញុំសុំទៅផ្ទះឥឡូវនេះហើយ ហើយលោកគ្រូក៏បានរត់ទៅទៀតទៅហើយមីកាក៏បានដើរទៅអង្គុយជួរក្រោយតាមលោកគ្រូដែលប្រាប់នាងអញ្ចឹងទៅហើយនៅក្នុងថ្នាក់ហ្នឹងមានសិស្សខ្លះពេញចិត្តនាងមានសិស្សខ្លះមិនពេញចិត្តនាងអីចឹងទៅប៉ុន្តែហត្ថរូបដូចជាអត់ខ្វល់ពីមីកានទេតែមីកានខំធ្វើតាណាឡើងឆ្ងាយដើម្បីមកជួបហត្ថរូបអត់ដឹងថាគឺជាកម្មអីរបស់មីកានទេដែលមីកានមកត្រូវអង្គុយតុជាមួយនឹងណាស៊ូមេឥឡូវមីកានចាប់ផ្ដើមខឹងណាក៏ចាប់ផ្ដើមជេរទៅកាន់ណាស៊ូមេមីកានហើយនឹងណាស៊ូមេហ្នឹងគឺឆ្លោះគ្នាទៅប៉ុន្តែរបៀបផ្សេងៗអ្នកគ្នាយើងឆ្លោះគ្នាតែពីរនាក់អត់មានត្រូវការអ្នកមកលូកដៃជាមួយទេប៉ុន្តែគ្នារបស់ណាស៊ូមេហ្នឹងគឺលូកដៃជួយណាស៊ូមេគឺចាប់លូកមីកានឡើងហោះឡើងខ្ពស់ណាស់ខ្ពស់ណៃតែម្ដងហើយគេថែមទាំងស្ដីឲ្យមីកានទៀតផងដែលហ៊ានថាឲ្យមេគេចុះណាយំទៅណាស៊ូមេហ្នឹងគឺមានកូនចៅគ្រាន់បើដែរហ្នឹងណាហើយម៉ាគេក៏បានជួយខាត់ដែរថាឲ្យតម្លាក់មីកានចុះទៅកុំលើកមីកានឡើងអីចឹងទៅហើយគាត់យ៉ាងណាក៏អាប៉ែហ្នឹងគឺអត់ស្ដាប់ដែរតតណាស៊ូមេនិយាយថាឲ្យអាប៉ែហ្នឹងឈប់ទៅអាប៉ែហ្នឹងឈប់យំទៅអាប៉ែហ្នឹងគឺគេស្ដាប់មេគេណាបើមេគេឲ្យឈប់គឺគេអត់ឈប់ទេហើយអ្នកនៅក្នុងថ្នាក់ទាំងអស់ហ្នឹងគឺចម្លងមកមើលមីកានសឹងតែគ្រប់គ្នាអត់តហត្ថរុទេគឺហត្ថរុអត់ចង់មើលមីកានខ្លាចមីកានបានចិត្តឬក៏មិនក៏យើងអត់ដឹងដែរប៉ុន្តែកុំជប់មួយមីកានមីកានអត់មានខ្មាស់គេជាមួយណានៅជាលៀនតាឌឺណាស៊ូមេទៀតដល់ពេលនោះដែរស្រាប់តែមានក្មេងប្រុសម្នាក់ដែលក្មេងប្រុសម្នាក់ហ្នឹងគឺមានសមត្ថភាពមួយគឺអាចអានចិត្តមនុស្សគ្រប់គ្នាបានហើយគេក៏បានអានចិត្តមីកានផងដែរមីកានគឺអត់បាននិយាយតបតទៅកាន់ក្មេងប្រុសម្នាក់ហ្នឹងឯងនាងក៏អត់គិតក្នុងចិត្តដែរប៉ុន្តែក្មេងប្រុសម្នាក់ហ្នឹងយកពាក្យនៅក្នុងចិត្តរបស់មីកានហ្នឹងយកមកនិយាយធ្វើឲ្យមីកានហ្នឹងភ្ញាក់ផ្អើលខ្លាំងមែនតើស្រាប់តែយីពាក់សក់ពណ៌បៃតងនេះបានមកហៅរឿងមីកានណាអ្នកនរគ្នា ហេតែឯងអត់ដឹងទេមែនថាតាមពណ៌របស់ឯងគឺជាអ្វីហើយហេតុអីបានឯងនៅទីនេះឯងត្រូវទៅចាក់ចេញពីសាលារៀនអាលីនឹងភ្លាមទៅហេតែឯងកំពុងតែស្ដាប់យើងនិយាយអត់ហ្នឹងយើងចង់និយាយថាឯងត្រូវតែឆាកចេញពីសាលារៀនអាលីខណ្ឌដាមីនឹងភ្លាមទៅលើកដែរបាននាងទៅទុកឲ្យស្រួលភ្លាមគ្មាននរណាម្នាក់មានសិទ្ធិធ្វើឲ្យមីកានខ្ញុំក្រៅពីយើងបានទេ អូយអ្នកគ្នាហត្ថរុនិយាយចឹងគឺលយខ្លាំងមែនតើមីកានគ្រាន់តែចឹងក៏បានហៅឈ្មោះហត្ថរុដែរយំទៅមីកាននេះបានតែគេជួយមែនណាបើក្រៅពីហត្ថរុមានណាគេជួយនាងទេពេលហ្នឹងដែរអណាស៊ូមេក៏បាននិយាយទៅកាន់មីកានថាចេះបើសិនជាមីកានទៅព្រៃភាគខាងជើងហើយត្រឡប់មកវិញដោយសុវត្ថិភាពគេនឹងទទួលយកមីកានហ្នឹងគឺជាសិស្សនៅក្នុងសាលារៀនអាលីខាណាមីប៉ុន្តែមកគេបាននិយាយថាព្រៃភាគខាងជើងហ្នឹងគឺគ្រោះថ្នាក់ណាស់ណាស៊ូមេបាននិយាយថាបើសិនជាមីកានអត់ចង់ធ្វើវាទេមីកានក៏ចាក់ចេញពីសាលារៀននេះទៅប៉ុន្តែកុំចូលជាមួយមីកានមីកានក៏បាននិយាយថានាងព្រមធ្វើឥឡូវនេះមីកានមកព្រៃភាគខាងជើងតាមការនិយាយរបស់ណាស៊ូមេអីអ្នកមកមួយមីកាននឹងមានហត្ថរុហើយនឹងម៉ាគីប៉ុន្តែយើងមើលទៅមុខហត្ថរុទៅគឺអត់ចង់មកមួយមីកានទេប៉ុន្តែត្រូវមីកានចាប់បង្ខំឲ្យនាងមកហើយហោស្លាយអាលីភាគទី4គឺមានតែប៉ុណ្្នឹងដែរអ្នកនរគ្នាកុំភ្លេចចាំមើលភាគ5ទាំងអស់គ្នាណា។